បើសិនជាខ្ញុំកុហកអញចាំបាញ់បងអញ ចុយដល់ជីឡានមួយប្អន់ចឹងឯង អត់ដែរមានអារម្មណ៍ជីឡានបងអញចឹងទេតែលើទីមួយបងអញវាដត់មិនបាបអូបលីដេញណាមកហើយលឿនណាអឺមកបងអញតាបលីមក ចុយបលីមកឡានឡាន ចោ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 បឡាចោបឡា ទៀតហើយអញអើយចាំបាញ់ផ្ទះបាញ់អត់ត្រូវមែន ចុំសែប ចោចោ ខកអីសាច់ ចោនិយាយទឹកប៊ីខ្ញុំអត់ដែរ ម៉ែមើលខ្ញុំឡើងក្លាប់ឡានឡើងបៅវិញ ហើយមិនឲ្យគាត់ជីឡាតទៅអត់ប្រាប់គាត់ទេប៉ិនទៀត ម៉ែមើលគាត់ថាគាត់មានបានបើប ទឹកបុតចាប់ដល់ឥឡូវបានឡានមកដែរទៀតហើយ ឡានហ្នឹង គាត់ថាគាត់ គេឲ្យ គាត់ថាគាត់ ដាក់ឲ្យលេសបោ នេះខ្សែប៉ូលីសនេះ អឺសើឲ្យគាត់ មានណាឆៃអើមេខ្ញុំសួរគាត់ខ្ញុំសួរគាត់ថាមានបានបើបគាត់ថាមាន គាត់ប្រកែក ហ៊ីឲ្យ អូវាយខ្លោចតិចចោល ហ្នឹងហើយ ចោលយកចោលយក ចុំធ្វើចឹងបានទៀត អូចូលឆែកឡានឆែកឡានយ៉ាអីយ៉ា បងអញផ្អើកង់អាកោ ងឡាឡាលេទៀត ឡានទុំទុញហ្នឹងជាភូទៅ ចូលឆែកណាកាក្លីមានកាក្លីទេ ឡើងគាត់សិន វិញធ្វើកាត់គ្រីមទាត់ហើយផងនេះមកចាប់ខ្ញុំមិនជីឡានមួយគ្នាសោះហ្នឹង ខ្ញុំសួរថាត្រូវយ៉ាថាយ៉ាត់មេខ្ញុំចាប់ មកខុប អូតែ គេឲ្យគឺឯងណាមកចាប់ធ្វើត្រឹមត្រូវទៅនេះមក ល្បីរួចមកថតពីគុកឲ្យច្បាស់ទេបាទពួកគេងាប់ បែកដែរនេះជីមួយគ្នា ឡានទេបើថាលួចខ្លួនដោយសារលួចគេក៏ជាប់គុកដោយសារជីហួលលបឿនដែរប្រហែលអាយុជីវិតគេ ចុំជីមួយលឿនចុំពុក ខ្ញុំឲ្យគាត់ទៅពោះគាត់ជីលហួសពោះ សំខាន់ បាច់មេចាប់ គេ ប្រាប់ តិច ប្រាប់ ទីស្ទឹងនេះ ឲ្យទៅពីកាលស្បាត់មើលស្បាត់មកបានមើលយ៉ាងមិនទៅពីកាល ខ្ញុំជឿបងនេះ បាននៅហ្នឹងអាស្បាត់នៅនៅប៉ុណ្ណឹងហើយមកនៅឆ្ងាយ សាឡាយទៀតស្បត់ បាទមេបាទ ស្បាត់មើលឡើងស្បាត់ ស្បត់ បាទឲ្យបង ផ្ទះបាយងាប់ហ៎ តើស្បាត់ឲ្យបងស្បែកសវិញ អត់ទេស្បាត់ អេឥឡូវស្បាត់មើលមក ទី ទីមើល អត់មាននិយាយអត់ ទៅបាននិយាយបាយអត់បាននិយាយបាយស្បាត់ផ្ទះបាយក៏អត់បាន ឲ្យ ចេះ ចេះបាញ់បង អេអត់ មិនចាំបាច់អត់វិញ បាញ់ហី វាអត់ថៃអាស្បត់ហ្នឹង ឥឡូវមានប្រាប់ឲ្យខ្ញុំទៅប៉ុស្អត់ស្ដាប់ប្រាប់ឲ្យចំ ឲ្យជួយទៅដូរអាវ អេហើយហើយ អូហើយហើយហ្នឹងឲ្យបាននេះ អេឃើញមិនថាបាននិយាយ ចេះបោកអញលេងហ្នឹង ហក់ខ្លាចផ្ទះបាយក៏ ផ្ទះបាញ់ចាំមើលផ្ទះបាញ់ បើថាចេះបាញ់បងអត់អីទេ នេះផ្ទះបាញ់ ស្អីទៀតបើបើសិនជាយកកុហកផ្ទះបាយចូល អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច បើសិនជាខ្ញុំកុហកអញចេះបាញ់បង មកបាញ់មិនទៅណាងាប់អស់គ្នាងាប់អស់គ្នារៀងតើជប់ស្បត់អាពេកនេះស្រីច្រើនស្បត់មុខស្រី អេមានគប់ណានៅរូតាគីនេះគប់ដល់ស្បៃនេះ ស្រី អូតែ ច្រើនពេកចឹងហើយស្បត់គ្រប់គ្នាពេកឥឡូវ បាញ់ទាំងបងបាញ់ទាំងបងបាញ់ទាំងមេផងងាប់តែខ្ញុំ គេហៅមនុស្ស ចាំថាយើងកុហក ជីឡានមួយខ្ញុំហើយស្បត់ឲ្យងាប់ទាំងខ្ញុំទៀតឥឡូវឆេះឡានអស់គេអ្នកសង ឥឡូវរត់ទៅពោះយ រត់មិនទេបីអេ ចាប់ប្អិនដូចចាប់រូបចលៈនៅមុខវត្តមិនហ្នឹង ដកឡាន មួយហោះម៉ូតូឥឡូវជីឡើងខុសច្បាប់ មានទោសតែខ្ញុំឬក៏ខ្សែនោះមានទោសដែរ ហេសែនេះអត់ទៅទេ ហេសានោះទេវតាដាក់ទោសហើយ ខុបជីឡាន ឲ្យបងដាក់ទៅហ្នឹង ទោសនេះបាញ់បានដែរហ្នឹង ចាំចេះវាកប់ចាំមេខ្ញុំសង អត់ផ្ទះបាញ់អត់ផ្ទះបាញ់ តែមុននឹងផ្ទះបាញ់មុននឹងផ្ទះបាញ់សុំចេញពីឡានសិន ហេឲ្យផ្ទះដាក់សងដែរដឹងទេ និយាយអ្នកនឹងទទួលខុសត្រូវអត់សងផ្ទះបាញ់ មកនិយាយថាមេឲ្យមេសងទេ ទេមាន ហេដាក់គេ និយាយអ្នកនឹងហើយ ឲ្យផ្ទះដាក់សងដែរដឹងទេហើយគាត់ទៅធ្វើការយ៉ាងហើយដល់ក៏ជាប់ពីបត់ជីហួលលបឿនកំណត់ដែរ ជាប់មិនប្រាប់ខ្ញុំទៅចុះពីលើមេឃមកខ្ញុំអត់ដឹងលបឿនទេតែបលិសជិះជាមួយមិនបានបលិសមិនប្រាប់ មេមេថតរូបគាត់ប៉ោះសិនឥឡូវថតរូបឥឡូវថត បាទបាទ ចំវាស់កម្ពស់ទៀត ហ្នឹងហើយវត្តពោះ ពីកាលេបើវត្តពោះម្ដង ណាមេផ្លេច ហ្នឹងហ្នឹងអេមែនផ្លេចបាត់ហើយមែនមែនវិញមែន ប៉ោះធំពេកនេះគុកហ្នឹង នេះ ជួយ ចោលបងថយអង្គប៉ោះឡើងហៅគាត់សិនមើលថយចេះសង្ហាមើលបើចាំតិចបើកញ្ញានេះវិញនេះមានប្អិញ ចុចពលឺឲ្យបា មួយ ច់ឈ្មោះ ជីមួយ4កញ្ញាបាទ អូ អំពលបរិស្ថានសង្គម បាទ ហើយបានចុចទៅ ដល់ពេលវាស់កម្ពស់អញ្ចឹងគិតកម្ពស់ណាគិតត្រឹមក្បាលត្រឹមកត់ ដកដកក្បាលចេញនេះមែន ចុចឆាឡយតែសបូ ខ្ញុំថាអាជិះលើលបឿនចាប់វាស់កម្ពស់ទេ បាទកញ្ញានេះវិញនេះមានប្អិញ ហើយស្អែកប៉ូលីសរឿងអ្នកសារព័ត៌មាន ច្បាស់យើងឆាយឆាយឲ្យ នឹងអ្នក ទី ទោស ទៅដឹង អ្នកសារព័ត៌មាន តោតោហើយតោ ទៅពីឋានលើ ល្បីអត់ទេបងនេះល្បីខ្លាំងបងនេះល្បីពេញ TikTok បាទបាទបាទទេលេខទឹកដែរបាទ លេខតែតក់ តិចតុកកូនចៅ អើថ្ងៃ ខ្ញុំលេង នេះថតមួយសិនបាទថ្ងៃនេះមិនគេយកទៅបាទបាទ បាទ បាទ selfie មួយគាត់ បាទអឺបាទសុំផាកវិន័យ500ដុល្លារជីវលបឿនមិនឡានបាទខ្ញុំឃើញឡានបងប្អូន កាក់លុយឲ្យ ID មកបាញ់លុយឲ្យ អឺនេះលេខ2បាទ 2 មិនដាក់ទៅគាត់មួយខែ ជប់ជប់អត់អត់ជាប់ទៅទេគេពីណៃទេហើយរក្សាទុកយាននេះគាត់ដកហូត តិចបាត់ទេមេដក ហ្នឹងហើយយើង អេចាយមិនដាក់អេចាយ អូកាក់លុ អ យ ឺនៅសម្បត្តិរត់ទៀតមិនហោះមិនខ្ទេចខឿនខ្ទេចអីទេ អានេះ200,000ជាង200,000ឡាយ បាទបាទបាទអានេះអត់ដឹងទេមិនខ្ញុំពីណៃតែ500បាញ់មក200,000គឺបាញ់ខ្លួនឯងទេ ថែ20ម៉ឺនជាតិ បាទអញ្ចឹងសម្បត្តិរត់មិនអស់ប្រហែលជា60000ដុល្លារតាមតាមបានស្មានអូខ្ញុំអត់ដឹងទេ លីស៊ីបាត់ពុកលួយបាត់ ទេអត់ដឹងទេ លក់តែគ្រឿងកលាំងការចុះខ្លួនបានលុយហើយ បាកាលុយមានគ្រឿងស្អីសិតស្ពតមានមាស ពីអូអាស័យទេទុយវាយ ទីខែបាទ អូស្អីអូស្អីមកមកពុ អេវាយទៅដោលើទៀតបែ លើកជាប់ទេ ហាក់ហាក់មិនហាក់ចាប់មិនចាប់ process ទៅសេះមើលងាយប្អិនទុយបេ ទុកទុយ កូនបានខ្លាចបីអត់បានទេ អូអាដាម បាត់ខ្លាចបេហើយ